ស្ងោកន្ទុយអាំងច្បាស់ជាឆ្ងាញ់មាត់ហើយថ្ងៃនេះ ម៉ែខ្ញុំជាអ្នកចាប់បានខ្ញុំត្រូវតែឆែកក្បាលណាម៉ែ ឯខ្ញុំជាកូនបងខ្ញុំត្រូវតែឆែកក្បាល អញឆែកក្បាល អញឆែកក្បាលស្ងាក់មាត់ អស់ហើយបងបងតោះ ជាស្ដីបងប្អូនទាំងអស់គ្នាបងប្អូនទាំងអស់គ្នាឃើញទេនេះគឺជាឆ្នាំងដាំបាយអគ្គិសនីជាការអាំងសាក់អគ្គិសនីគឺជារង្វាន់ដែលយើងត្រៀមនឹងដាក់លេងនៅក្នុងចូលឆ្នាំខ្មែរនៅថ្ងៃខាងមុខហ្នឹងណាគឺយើងចាប់រង្វាន់មិនធម្មតាមានតែពីរមុខហ្នឹងទេយើងនឹងមានកង្ហារមានដូចជារង្វាន់ផ្សេងៗជាច្រើនទៀតអញ្ចឹងបងប្អូនឃើញទេអាកាសសប្បាយសប្បាយក៏មានច្រើនរង្វាន់ក៏បានច្រើនអញ្ចឹងអ្នកទាំងអស់គ្នានឹងគិតដល់ណាទៀតមកដាក់ពីឲ្យលឿនលឿនមកប្រាក់ខែក៏យើងបានច្រើនលុយរង្វាន់ក៏បានច្រើនអញ្ចឹងណាមកដាក់ពីឲ្យបានកាន់តែលឿនកាន់តែល្អមួយទៀតដាក់ពីមុនចូលឆ្នាំណាឆាប់បានលេងរង្វាន់នេះទាំងអស់គ្នាចាប់រង្វាន់ទាំងអស់គ្នាកុំភ្លេចណាបាយបាយ។